អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីអបអរសាទរតារា Facebook ដ៏ល្បីឈ្មោះយាយស្រួយសម្រាលកូនដោយជោគជ័យនៅមុននេះបន្តិចបងប្អូនប្រិមិត្តដែលនិយមលេងបណ្ដាញសង្គម Facebook ជាពិសេសសុភមនារីដែលតែងតែនិយមទិញទំនិញតាមអនឡាញពិតជាស្គាល់ច្បាស់ហើយថាយាយស្រួយដែលជាអ្នកលក់ផលិតផលអនឡាញម្នាក់ពូកែនិយាយកំ plock កំ plaign ឲ្យបងប្អូនអស់សំណើចនោះយ៉ាងណាមិញក្រោយពីរៀបអភិភិពេអស់រយៈពេលជាង1ឆ្នាំកន្លងមកនេះយាយស្រួយក៏ទទួលបានកូនស្រីដ៏ស្រស់ស្អាតម្នាក់ជាចំណងដៃនៅថ្ងៃទី23ខែមេសាឆ្នាំ2020យាយស្រួយបានសម្រាលកូនស្រីម្នាក់ដោយសុវត្ថិភាពទាំងម្ដាយនិងទារកដែលកូនស្រីនោះបានដាក់ឈ្មោះហៅក្រៅថាពីនពីនមុខឡើងខ្ជូតគួរឲ្យស្រឡាញ់និងជាចំណងដៃអពាពិពេរបស់អ្នកនាងនិងស្វាមីយាយស្រួយបានបង្ហាញសេចក្តីសប្បាយរីករាយក្រោយពីបានឃើញមុខកូនស្រីដ៏គួរឲ្យស្រឡាញ់ក្រោយពីទទួលបានរូបភាពដ៏ស្រស់ស្អាតដែលបង្ហោះលើបណ្ដាញសង្គម Facebook មុខមាត់ដ៏គួរឲ្យស្រឡាញ់របស់កូនតារា Facebook រូបនេះបានធ្វើឲ្យបណ្ដាអ្នកគាំទ្រនិងប្រិមិត្តនាំគ្នាសរសើរនឹងមានការសេពប្រងព្រឹត្តនៅលើបណ្ដាញសង្គមដើម្បីជាការអបអរសាទរនិងស្វាគមន៍សមាជិកថ្មីរបស់យាយស្រួយចាចូលរួមត្រេកអរផងពេលនេះយាយស្រួយបានសម្រាលកូនដោយជោគជ័យគឺសុវត្ថិភាពទាំងម្ដាយនិងកូនផងដែរដែលកូនស្រីរបស់អ្នកនាងដាក់ឈ្មោះហៅក្រៅថាពីនពីនបើតាមនាងខ្ញុំមើលមុខពីនពីនគឺស្រដៀងទៅនឹងយាយស្រួយជាខ្ជូតមែនទែនមិនដឹងថាសម្ដីវោហាសព្ទអាចកាត់ទៅតាមម៉ាក់ម៉ាក់ដែរឬទេចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា